រឿងអ្នកអង្គការ Gen Z ដែលនៅទីបំផុតត្រូវបានអាជ្ញាធរកម្ពុជាសហការគ្នាជាមួយនឹងអាជ្ញាធរចិនចាប់ខ្លួនបញ្ជូនទៅប្រទេសចិនដើម្បីផ្ដន្ទាទោសឬក៏ស៊ើបអង្កេតនេះគឺជាព័ត៌មានមួយដ៏គួរឲ្យសាទរសម្រាប់មុខមាត់កម្ពុជាដែរព្រោះអីមករយៈពេលមកនេះគឺមុខមាត់កម្ពុជាយើងហ្នឹងគឺដាំក្បាលចុះដល់បាត់ដាលហើយដោយសារតែរឿងភាពស្មោកគ្រោករៀលដាលពេញផ្ទៃប្រទេសនិងពិភពលោកនៃជំរុកការឆបោកអនឡាញដែលមានមូលដ្ឋាននៅប្រទេសកម្ពុជាហើយមេខ្លោងរងការចាប់ប្រកាន់ថាជាមេខ្លោងនៃអង្គើឆបោកអនឡាញដ៏ធំជាងគេនោះគឺគ្មាននរណាក្រៅពីអ្នកអង្គការ Gen Z ដែលជាទីប្រឹក្សារបស់ប្រធានព្រឹទ្ធសភាកម្ពុជានិងរដ្ឋាភិបាលកម្ពុជានោះទេបាទក៏ប៉ុន្តែនៅពេលដែលសហគមន៍អន្តរជាតិកោលទោសបង្កក់ប្រាក់ចេញដោយការតាមចាប់ខ្លួនមនុស្សដែលពាក់ព័ន្ធនឹងក្រុមហ៊ុននេះយ៉ាងមកកណកដឹកកម្ពុជាយើងគ្មានចំណាត់ការទៅលើបុគ្គលនេះតតែសោះការដែលគ្មានចំណាត់ការទៅលើបុគ្គលនេះគឺយើងមិនដឹងថាតើនៅក្នុងផ្ទៃក្នុងឬក៏ពីក្រោយឆាកហ្នឹងរដ្ឋាភិបាលកម្ពុជាពិតជាបានចាត់ការរឿងនេះឬក៏យ៉ាងណាប៉ុន្តែកន្លងមកហ្នឹងគឺស្ងាត់ឈឹងតែម្ដងគឺនៅស្ងៀមជាជាងស្រដីតែពីជ័យខ្ចីជាជាងតនេមាត់គឺមិននិយាយអីទាំងអស់តាក់ទងទៅនឹងរឿងអ្នកអង្គការ Gen Z នេះថានៅឯណារដ្ឋាភិបាលនឹងចាត់ការយ៉ាងណាក៏អត់ដែរយូរម្ដងយើងឃើញមានចំណាត់ការទៅលើក្រុមឆបោកអនឡាញដែលជាជនបរទេសនឹងអាមីអាថោងរបៀបដូចថាតូចតាចអីអញ្ចឹងទៅចាប់បញ្ជូនចាប់អីវិញអញ្ចឹងទៅប៉ុន្តែត្រីធំនេះគឺនៅតែរួចរហូតហើយខ្ញុំថាត្រីធំនេះគឺដោយសារតែលោក Gen Z បើថាមិនមែនជាអ ுக ្រិតជនដែលត្រូវបានតុលាការផ្ដន្ទាទោសរកឃើញថាគាត់ជាអ ுக ្រិតជនយ៉ាងណាក៏ដោយហើយយើងក៏មិនត្រូវហៅគាត់ថាជាអ ுக ្រិតជនពេញមាត់បានដែរព្រោះអីនៅពេលនេះតុលាការអត់ទាន់បានរកឃើញថាគាត់មានទោសទេគ្រាន់តែមានការចោទប្រកាន់គ្រប់យ៉ាងពីនៅអាមេរិកនេះក៏មានការចោទប្រកាន់ហើយក៏អត់ទាន់មានប្រព័ន្ធតុលាការនៅអាមេរិកណាបានផ្ដន្ទាទោសឬក៏រកឃើញថាគាត់មានពិរុទ្ធអីនៅឡើយទេគ្រាន់តែថាមានដីកាចោទប្រកាន់គាត់ពីបទឆបោកអនឡាញដែលប៉ះពាល់ដល់ជនជាតិអាមេរិករាប់ម៉ឺនរាប់សែននាក់ហើយគេបង្កក់ទឹកប្រាក់គាត់ដល់ទៅ$15,000 លានជា Bitcoins និយាយទៅទ្រព្យសម្បត្តិគាត់ប្រមាណជា$16,000 លានជាថវិកាទាំង Bitcoin ផងទាំងជាទ្រព្យសកម្មអីផ្សេងៗទៀតផងនៅគ្រប់ទិសទីដែលត្រូវបានអាជ្ញាធរបរទេសរួមទាំងសហរដ្ឋអាមេរិកចក្រភពអង់គ្លេសសង្ហបុរីកូរ៉េខាងត្បូងអីហ្នឹងគេបង្កអស់នោះប៉ុន្តែយើងមិនឃើញមានចំណាត់ការបែបនេះនៅកម្ពុជាយើងគ្រាន់តែឃើញតែចំណាត់ការពីខាងក្រៅក៏ប៉ុន្តែយ៉ាងណាក៏ដោយថ្ងៃនេះបាទហើយនេះគឺជាព័ត៌មានដែលខ្ញុំទៅទទួលបានប្រហែលជា10នាទីមុនការផ្សាយនេះតែប៉ុណ្ណោះបងប្អូនព្រោះអីមុននឹងការផ្សាយនេះខ្ញុំបានដាក់ចំណងជើងរួចទៅហើយថាតើលោក Gen Z នេះត្រូវបានគេចាប់ខ្លួនមែនឬក៏យ៉ាងណាបានមានគេផ្អើលផ្សាយប្រងព្រាតប៉ុន្តែអាជ្ញាធរកម្ពុជាឲ្យស្ងាត់ឈឹងបែបនេះក៏ប៉ុន្តែនៅទីបំផុតអាជ្ញាធរកម្ពុជាគឺក្រសួងមហាផ្ទៃបានចេញសេចក្តីថ្លែងការណ៍មួយគឺសេចក្តីប្រកាសព័ត៌មានដែលចុះថ្ងៃទី7 ខែមករានៅមុននេះប្រហែលជា10នាទីបាននិយាយថាក្រសួងមហាផ្ទៃនៃប្រទេសកម្ពុជាសូមជម្រាបជូនសាធារណជនជាតិនិងអន្តរជាតិឲ្យបានជ្រាបនៅក្នុងក្របខ័ណ្ឌនៃកិច្ចសហប្រតិបត្តិការប្រយុទ្ធប្រឆាំងនឹងកតកម្មឆ្លងដែននិងផ្អែកតាមសំណើរបស់អាជ្ញាធរមានសមត្ថកិច្ចនៃសាធារណរដ្ឋប្រជាមានិតចិនសមត្ថកិច្ចនៃកម្ពុជាបានចាប់ខ្លួនពលរដ្ឋចិនចំនួន3នាក់រួមមានឈ្មោះ Chen Z ឈ្មោះ Zi Jieliang និងឈ្មោះ Shao Jiehui បញ្ជូនទៅសាធារណរដ្ឋប្រជាមានិតចិនបដិបត្តិការនេះបានធ្វើឡើងកាលពីថ្ងៃទី6 ខែមករាឆ្នាំ2026បន្ទាប់ពីសមត្ថកិច្ចរបស់កម្ពុជានិងសមត្ថកិច្ចចិនបានសហការស៊ើបអង្កេតរួមគ្នាអស់រយៈពេលជាច្រើនខែក្រសួងមហាផ្ទៃកម្ពុជាសូមបញ្ជាក់ជូនថាឈ្មោះ Gen Z ត្រូវបានព្រះមហាក្សត្រចេញព្រះរាជក្រឹត្យដកសញ្ជាតិខ្មែរដោយផ្អែកតាមច្បាប់សញ្ជាតិនៃប្រទេសកម្ពុជាកាលពីខែធ្នូឆ្នាំ2025អាស្រ័យហេតុនេះសូមបងប្អូនជ្រាបជាព័ត៌មានបាទមានរឿងដែលគួរឲ្យកត់សម្គាល់មួយដែលបងប្អូនសំណួរដែលខ្ញុំចោទសួរដំបូងពេលដែលឃើញព័ត៌មានផ្សាយថាលោក Gen Z ត្រូវបានចាប់ខ្លួនហើយបញ្ជូនទៅចិនហ្នឹងខ្ញុំមិនដឹងជាយ៉ាងម៉េចដោយស្វ័យប្រវត្តិគឺសួរខ្លួនឯងភ្លាមចេញសំណួរមុនគេគឺហេតុអីបានបញ្ជូនទៅចិនបងប្អូនប្រហែលជាមិនឆ្ងល់ដូចខ្ញុំទេបងប្អូនមួយចំនួនប៉ុន្តែការដែលខ្ញុំឆ្ងល់ឬក៏បងប្អូនក៏ឆ្ងល់ដូចខ្ញុំដែរក៏មិនដឹងដែរព្រោះអីលោក Gen Z គឺជាជនជាតិចិនដើមកំណើតចិនកើតនៅប្រទេសចិនមានសញ្ជាតិចិនទើបតែមកនៅស្រុកខ្មែរប្រហែលជា10ឆ្នាំជាងចុងក្រោយហ្នឹងទេហើយក៏คล้ายទៅជាអ្នកអង្គការមហាសេដ្ឋីដ៏មានទ្រព្យស្រុកស្ដំមានក្រុមហ៊ុនពេញផ្ទៃប្រទេសកម្ពុជាហ្នឹងហើយក៏ជាទីប្រឹក្សាជាន់ខ្ពស់របស់រដ្ឋាភិបាលមន្ត្រីរដ្ឋាភិបាលមន្ត្រីជាន់ខ្ពស់អីចឹងទៀតក៏ប៉ុន្តែអ្វីដែលខ្ញុំឆ្ងល់ពីដំបូងហ្នឹងថាហេតុអីបានជាចាប់បញ្ជូននៅពេលដែលមានព័ត៌មានដំបូងហ្នឹងគឺឃើញផ្សាយប្រងព្រាតហ្នឹងគឺដកស្រង់តាមពីសារព័ត៌មានចិន Cambodia China Time ណានោះចឹងប៉ុន្តែគ្មានប្រភពអីទាំងអស់តែចាប់ពេលណាម៉ោងប្រហែលចាប់ដោយអាជ្ញាធរណាហេតុអីបានបញ្ជូនទៅចិនបើលោក Gen Z ជាជនជាតិខ្មែរអ្នកមានសញ្ជាតិខ្មែរអញ្ចឹងហើយដល់ពេលអ្វីដែលបកស្រាយពីក្រសួងមហាផ្ទៃនេះគឺវាមានហេតុផលសមស្របដែរគឺ
គេដកសញ្ជាតិលោកចិនស៊ីទៅហើយអញ្ចឹងបានន័យថាម៉េចបានន័យថាដកសញ្ជាតិលោកចិនស៊ីមុនប្រតិបត្តិការចាប់ខ្លួនគាត់ព្រោះអីក្រសួងមហាផ្ទៃថាដកសញ្ជាតិលោកចិនស៊ីកាលពីឆ្នាំ2025គឺនៅខែធ្នូទៅហើយហ្នឹងទើបតែប្រហែលថ្ងៃមុននឹងដែរហ្នឹងមិនអញ្ចឹងធ្នូឲ្យមកចូលឆ្នាំ2026អញ្ចឹងប្រតិបត្តិការនេះគឺមានភាពដូចជាបន្ទាន់បង្ខំច្រើនដែរដោយការដែលដកសញ្ជាតិលោកចិនស៊ីនេះមិនបានប្រកាសជាផ្លូវការឲ្យសាធារណជនដឹងមុនទេព្រោះអាចថាមកពីកិច្ចស៊ើបអង្កេតហ្នឹងវាមានភាពអាត់កំបាំងសម្ងាត់អីដើម្បីកុំឲ្យបែកការក៏ថាបានប៉ុន្តែពេលដែលលោកចិនស៊ីចូលសញ្ជាតិកម្ពុជាហ្នឹងគឺផ្សាយកក្រើកពេញផែនប៉ុស្តិ៍ធានៅពេលដែលដកសញ្ជាតិគាត់គឺយើងមិនសូវដឹងតែខ្ញុំនៅតែគិតថាអាចជាកិច្ចការផ្នែកការស៊ើបសម្ងាត់ស៊ើបអង្កេតសម្ងាត់របស់អាជ្ញាធរមិនចង់ឲ្យផ្អើលឬអីក៏ថាបានដែរប៉ុន្តែសំណួរនៅតែចោទសួរទៅវិញថាហេតុអីបានជាចាប់លោកចិនស៊ីបញ្ជូនទៅប្រទេសចិននៅពេលដែលលោកចិនស៊ីខ្លួនលោកគឺជាអ្នកដែលមានសញ្ជាតិកម្ពុជារួចទៅហើយគឺសញ្ជាតិសុំហេតុអីបានជាអាជ្ញាធរកម្ពុជាមិនចាត់ការផ្ដន្ទាទោសលោកចិនស៊ីក្នុងនាមលោកគឺជាពលរដ្ឋខ្មែរម្នាក់ដែរដែលបានសញ្ជាតិហើយនៅក្នុងដែនអធិបតេយ្យកម្ពុជាដើម្បីលើកមុខមាត់កម្ពុជាដែរមិនចឹងព្រោះអីលោកអាជ្ញាធរកម្ពុជាមានសមត្ថភាពគ្រប់គ្រាន់ដើម្បីបញ្ជាក់ប្រាប់ពិភពលោកថាខ្លួនអាចផ្ដន្ទាទោសលោកចិនស៊ីបានតាប៉ុន្តែហេតុអីបានជាត្រូវដកសញ្ជាតិលោកចិនស៊ីហើយបញ្ជូនទៅចិនវិញនៅពេលដែលលោកចិនស៊ីហ្នឹងបានលះបង់សញ្ជាតិចិនរបស់ខ្លួនរួចទៅហើយតើគាត់មានសញ្ជាតិអីទៀតសម្ងាយនេះមនុស្សម្នាក់ដែលលះបង់សញ្ជាតិកំណើតរបស់ខ្លួនហើយបានន័យថាបានសញ្ជាតិខ្មែរតាមរយៈការសុំគឺគាត់ជាជនជាតិខ្មែរស្របច្បាប់តាមរដ្ឋធម្មនុញ្ញកម្ពុជាហើយព្រះមហាក្សត្រឡាយពហុលេខាដើម្បីផ្ដល់សញ្ជាតិឲ្យគាត់ដូច្នេះក្នុងន័យនេះគឺបានន័យថាគាត់ខ្លាយទៅជាជនជាតិខ្មែរក្រោមច្បាប់ខ្មែរអាជ្ញាធរខ្មែរតែដោយសារតែរឿងនេះវាក្តៅពេកប្រហែលគឺកម្ពុជាសុកចិត្តដកសញ្ជាតិរបស់គាត់វិញឲ្យគាត់ខ្លាយទៅជាមនុស្សគ្មានសញ្ជាតិឬក៏អាចមានច្បាប់ដែលបញ្ជាក់ថាពេលដែលមនុស្សម្នាក់មានសញ្ជាតិដើមជាជនជាតិចិនកើតនៅប្រទេសចិនហើយលះបង់សញ្ជាតិចោលហើយមកសុំសញ្ជាតិដទៃបានសញ្ជាតិនឹងហើយត្រូវបានរដ្ឋដទៃនឹងដូចជាកម្ពុជាដកសញ្ជាតិគាត់ស្រាប់តែសញ្ជាតិដើមរបស់គាត់ត្រូវបានដោយស្វ័យប្រវត្តិព្រោះគាត់មានសញ្ជាតិពីដើមមកវិញវាអាចទៅជាអញ្ចឹងដែរឬក៏យ៉ាងម៉េចទេចាំខ្ញុំធ្វើការស្រាវជ្រាវបន្តទៀតព្រោះពេលវេលាបតាន់ពេកប្រតិកម្មចម្រុះជំវិញការចាប់ខ្លួនលោកម៉ាឌូរ៉ូដោយកងកម្លាំងអាមេរិកបងប្អូនសួរឆ្ងល់និយាយទៅពិភពលោកភ្ញាក់ផ្អើលគ្រប់គ្នាភ្ញាក់ផ្អើលខ្លាំងមានអ្នកខ្លះអ្នកខ្លះកើតទុកអ្នកខ្លះសាទរអ្នកខ្លះបាតកម្មប្រឆាំងហេតុអីបានជាដូច្នេះឥឡូវខ្ញុំនិយាយអំពីសាវតានៃការចាប់ខ្លួនលោកម៉ាឌូរ៉ូបន្តិចចុះតើវាមានរឿងអីកើតឡើងខ្ញុំបានជម្រាបជូនបងប្អូនត្រួសមុននេះបន្តិចហើយលោកម៉ាឌូរ៉ូត្រូវបានកងកម្លាំងប្រដាប់អាវុធរបស់សហរដ្ឋអាមេរិកចូលទៅវាយប្រហារសន្ធាប់នៅកណ្ដាលរាត្រីថ្ងៃទី2ខែមករាហ្នឹងគឺវាយរំដោះគឺថាមិនមែនថារំដោះគឺចាប់ខ្លួនគាត់ចេញពីលំនៅឋានជាមួយនឹងប្រពន្ធបាទយកតែ2នាក់ទេគឺយកលោកម៉ាឌូរ៉ូនិងស្ត្រីទី1របស់ប្រទេសវេណេស៊ុយអេឡាហ្នឹងចាប់ឡើងយន្តហោះដឹកមកដល់បូរីញូវយ៉កបាត់ទៅហើយឥឡូវដឹកមកដល់ទីក្រុងញូវយ៉កទៅហើយបងប្អូនហើយនៅក្នុងប្រតិបត្តិការសឹកនេះគេហៅសឹកនេះទម្លាក់គ្រាប់បែកពលានយន្តហោះរបស់វេណេស៊ុយអេឡាហ្នឹងគឺត្រូវគ្រាប់ទម្លាក់កន្លែងយោធានិយាយទៅអាកាសយានដ្ឋានយោធាត្រូវគ្រាប់ឡើងសោះរបស់អាមេរិកទម្លាក់ហើយគ្រាប់យន្តហោះរបស់យោធាអាមេរិកនៅកតុំរុយធម្មភាគចក្រហ្នឹង helicopter ហ្នឹងគឺត្រូវមកគ្រាប់គឺវាប្រហាតដៃពីខាងវេណេស៊ុយអេឡាដើម្បីការពារខ្លួនដែរប៉ុន្តែត្រូវរបួសទាហានអាមេរិកតែមិនស្លាប់ទេអញ្ចឹងក្នុងប្រតិបត្តិការដែលចាប់មេដឹកនាំប្រទេសវេណេស៊ុយអេឡាដែលជាមេដឹកនាំគេស្គាល់ថាជាមេដឹកនាំផ្ដាច់ការដ៏អស្ចារ្យនៅវេណេស៊ុយអេឡានេះគឺជាស្ដេចប្រេងកាតមួយដែរនេះគឺអត់បានតដៃអីធ្វើឲ្យបាត់បង់ជីវិតទាហានអាមេរិកសូម្បីតែម្នាក់ទេអញ្ចឹងបានប្រតិបត្តិការនេះគឺអស្ចារ្យសម្រាប់អាមេរិកហើយនៅណាអ្នកបញ្ជាគឺលោកត្រាំបញ្ជាផ្ទាល់ឲ្យធ្វើប្រតិបត្តិការសឹកនេះដោយឥតមានសុំការអនុញ្ញាតពីក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដោយអត់មានពិគ្រោះជាមួយនឹងអង្គការសហប្រជាជាតិណាទាំងអស់គឺអាមេរិកវាយយកគឺអត់មានឲ្យបែកលុយឯម្នាក់ឯងសុទ្ធសាធគឺលោកត្រាំជាអ្នកបញ្ជាហើយអត់ឆ្លងក្រុមប្រឹក្សាសន្តិសុខអង្គការសហជាតិហើយអត់ប្រកាសសង្គ្រាមទៅទៀតបងប្អូនរឿងនេះគឺជារឿងសំខាន់ខ្ញុំចង់និយាយពាក្យថាអត់ពិគ្រោះជាមួយក្រុមប្រឹក្សាសន្តិសុខអង្គការសហជាតិអត់ប្រកាសសង្គ្រាមគឺជាហេតុផលដែលមានប្រតិកម្មពីពិភពលោកហើយសូម្បីតែក្នុងសហរដ្ឋអាមេរិកនេះក៏មានប្រតិកម្មខ្លាំងដែរដូច្នេះខ្ញុំនិយាយត្រួសទេរឿងវិវែងទៀតពេកបងប្អូនលោកម៉ាឌូរ៉ូសប្ងៃហើយនឹងភរិយារបស់គាត់នេះគឺកំពុងស្ថិតក្រោមការឃុំខ្លួនរបស់អាជ្ញាធរអាមេរិកនៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកហើយការដែលជាទៅឃុំខ្លួននៅទីនោះដោយសារតែតុលាការរបស់អាមេរិកនៅទីក្រុងញូវយ៉កចោទប្រកាន់លោកម៉ាឌូរ៉ូជាច្រើនបទល្មើសហើយខ្ញុំនឹងអានអំពីដីកាចោទប្រកាន់នឹងសិនដើម្បីឲ្យដឹងដើមហេតុថាហេតុអីបានជាគេអាចចាប់គាត់បានហើយចោទប្រកាន់គាត់ពីរឿងអីបទចោទប្រឆាំងលោកម៉ាឌូរ៉ូមានសំខាន់បំផុតគឺរឿងជួញដូរគ្រឿងញៀនហេតុអីបានជាការជួញដូរគ្រឿងញៀននៅវេណេស៊ុយអេឡាសោះវាមានផលអីអំពលទុកដល់សហរដ្ឋអាមេរិកដែលអាមេរិកត្រូវចាត់ការតាមពិតរឿងនេះវាកើតឡើងយូរហើយបងប្អូនឃើញមួយរយៈពេលប្រហែលខែចុងក្រោយហ្នឹងគឺយុទ្ធនាការសន្ធាប់ទៅលើដែនអធិបតេយ្យរបស់វេណេស៊ុយអេឡានេះគឺអាមេរិកតាមរយៈលោកត្រាំហ្នឹងគឺបញ្ជាឲ្យទម្លាក់គ្រាប់កំទេចទូកកប៉ាល់អូប័រដែលដឹកឈ្មួញជួញដូរគ្រឿងញៀនស្លាប់ច្រើនណាស់
គឺបាញ់យកតែម្ដងហើយអាហ្នឹងក៏រងការដែលដូចថាមានប្រតិកម្មច្រើនដែរប៉ុន្តែលោកត្រាំអះអាងថាត្រូវតែផ្ដាច់ជីបចរនៃពួកជួញដូរគ្រឿងញៀនព្រោះអីទាំងអស់ហ្នឹងដឹកគ្រឿងញៀនទាំងអស់ហ្នឹងអត់ដឹកទៅណាទេគឺដឹកយកមកលក់នៅសហរដ្ឋអាមេរិក